สวัสดีนะครับเนี่ยนี้ខ្ញុំបង្ហាញពីរបៀបប្រើតេឡេរបស់ស្កាយម៉ាក់ស្កាយម៉ាក់តំបងយើងត្រូវបើកយន្តហោះសិនណាបើកយន្តហោះបើកវាបើកយន្តហោះសិនហើយបើយើងបើកតេឡេលើខាងក្រោយនេះកន្លែងបើកតេឡេអញ្ចឹងយន្តហោះហើយនឹងតេឡេយើងចូលគ្នាស្គាល់អញ្ចឹងលើកឡើងញាក់ហើយអានេះប៊ូតុងឡើងចុះណាយើងចុចមួយគឺយន្តហោះចាប់ឡើងឡើង ហើយយើងចុចមួយទៀតគឺយន្តហោះចុះវិញអានេះត្រីមឡាយត្រីមឡេបអានេះស្ពីកគនត្រូលប៉ុន្តែអានេះកាមេរ៉ាប្រើវាទៅវាប្រើប្រើសម្រាប់បើប៊ូតុងនេះប្រហែលនេះវាប្រើទៅដូចថាវាអត់ឃើញមានអីផ្លាយទេអឥឡូវយើងចាប់ដើមចុចប៊ូតុងនេះគឺវាចាប់ដើមហោះឡើងហោះឡើងហើយនេះយើងទៅមុខហើយថយក្រោយនេះបត់ឆ្វេងនេះបត់ស្ដាំហើយឡើងលើចុះក្រោមណាមកជិនហោះចាប់ដើមឡើងហ្នឹង